រៀនកម្មដ្ឋានក៏ល្អដែរតែលោកគ្រូចង់បានប្រសូតប្រមាណហ្នឹងឯង នៅយើងរៀននេះទៅយើងរៀនទៅប្រធានចាំចូលទៅសុទ្ធនេះល្អ សុទ្ធជាមគ្គ មកមកហើយ ហ្នឹងហើយលោកមុខទៅប្រមូលហើយយើងតាមទៅរៀនប្រសូតដែលលោកចង្អុលទាំងប្រមាណទាំងអស់ តាមគាត់ទៅគួរតែរៀនសុទ្ធនេះមុនហើយខ្ញុំទៅរៀនមកសូត្រឲ្យល្អ ហ្នឹងហើយយើងយើងរៀនផ្លូវទៅពីព្រោះប្រសូតពេលលោកយូរពេកអត់ងាយដល់វិធីបដិបត្តិដែលវិសាយើងល្ងង ណាមិនណាយើងនិយាយតែយើងបកទៅរៀនសុទ្ធនេះមុនហើយខ្ញុំរៀនសុទ្ធខាងក្រោយដោយសារតែលោកអត់ទៅសុទ្ធនេះដែរណាហើយលោកអត់និយាយបកម៉ៃទេ កណាតែអញ្ចេះដោយសារសតិប្បដ្ឋានមួយយើងយើងខំប្រឹងតស៊ូទៅទៀតសិនចា ចប់បណ្ដោយ ហ្នឹងហើយតស៊ូទៅសតិប្បដ្ឋានមួយសិន ណា តែបើថាចង់បានឲ្យលឿនបន្តិចគួរតែបន្ថែមម៉ោង ណាយើងតែមកឆាប់ចប់ ហ្នឹងហើយបន្ថែមម៉ោងឲ្យឆាប់ចប់ តែយើងកំដៅ ណាយើងបន្ថែមពាក្យថាឲ្យឆាប់ចប់គឺឲ្យលឿនប៉ុន្តែយើងនៅវៃលំអិតចឹងឯងយល់យល់ ណា ណាលំអិតយល់យល់ហើយយើងចូលទៅរៀនវិធីបដិបត្តិគ្រប់គ្រប់កម្មដ្ឋានទាំងអស់តែម្ដងនោះយើងនឹងឈប់ឆ្ងល់ហើយណាហើយចង់ងាកទៅណាក៏បានដែរ ពេលយើងយល់សុទ្ធនេះទៅយើងមើលសុទ្ធចាំយល់ យល់នឹងឯង តែមិនយើងអត់បានមើលសុទ្ធនេះទេយើងមើលសុទ្ធយើងថាយើងដើរដល់ អត់ដល់អត់ដល់ហើយដល់ពេលអញ្ចឹងជួនកាលដល់ពេលថាលើកមកថាត្រូវកំណត់ធាតុ4ថាចុះនៅក្នុងកាយកតាសតិ ហ្នឹងហើយ អញ្ចឹងណាមានកាលណាតែអញ្ចឹងគិចណាគិចមកទៅយើងអត់សូវស៊ីជម្រៅនៅក្នុងវិធីបដិបត្តិកម្មដ្ឋានដែរយើងក៏ពិបាកដែរយើងយល់ត្រូវហើយប៉ុន្តែដោយសារយើងអត់ទាន់ឈ្លាសវៃនៅក្នុងកម្មដ្ឋានទាំង40ហ្នឹងណានេះតែប្រសិនបើយើងឈ្លាសវៃកម្មដ្ឋាន40មួយមួយដែលឲ្យបានសម្រេចដល់មគ្គផលហើយគឺយើងនឹងមិនវង្វេងផ្លូវតតែសោះតែម្ដង ពីព្រោះកម្មដ្ឋាននេះត្រូវចូលទៅតាមនេះហើយដល់នេះកម្មដ្ឋាននេះចូលដល់នេះដល់នេះដែលយើងកម្មដ្ឋានវាអត់ទាន់សូវច្បាស់ដែរអញ្ចឹងត្រូវមើលម្ដងមួយម្ដងមួយហើយដល់មើលហើយចេះតែពេលនោះភ្លេចបាត់ដោយសារយើងអត់បានទន្ទិញត្រូវទ្រុងអញ្ចឹងត្រូវតែមិនត្រឹមតែមើលធម្មតាទេរៀនទន្ទិញស្វាធ្យាយត្រូវទ្រុងឲ្យដកជាប់នៅក្នុងចិត្តនៅវិធីបដិបត្តិនៅក្នុងគម្ពីរវិសុទ្ធិមគ្គតែម្ដងដូច្នេះអូនេះដល់ពេលយើងដឹងកម្មដ្ឋាន40ផ្លូវនេះចូលមកដល់ពេលបានសម្រេចប៉ុណ្ណេះត្រូវចូលទៅតាមរយៈវិបស្សនាបែបម៉េចកម្មដ្ឋាននេះនឹងទៅរកវិបស្សនាបែបម៉េចអញ្ចឹងណានឹងយើងនឹងមិនវង្វេងផ្លូវទេហើយយើងក៏អាចថាមានទីពឹងនៅពេលដែលទោះបីជាយើងពុំទាន់បានទៅវឹកហាត់នៅក្នុងសំណាក់គ្រូក៏ដោយប៉ុន្តែយើងបានសិក្សាយ៉ាងល្អអំពីវិសុទ្ធិមគ្គមកហើយបើមានគ្រូមកបង្ហាត់បង្ហាញទៀតយើងចូលទៅជំរះនៅសេចក្តីសង្ស័យក្នុងទីនោះនោះហើយបដិបត្តិក្នុងសំណាក់បដិបត្តិនោះនោះ10ថ្ងៃក្តីកន្លះខែក្តី7ថ្ងៃក្តីតាមកាលពេលវេលាដែលយើងអាចធ្វើទៅបានដល់ពេលយើងមានឱកាសបរិបូរណ៍គឺយើងទម្លាក់ទៅទាំងស្រុងតែម្ដងដើម្បីដើរដល់ផ្លូវមួយដែលយើងចង់បាននៅក្នុងការបដិបត្តិដែលព្រះថេរៈអនុរុទ្ធាចារ្យលោកបានគោលឧតហៅថាដាស់តឿនណាដាស់តឿនយើងនៅក្នុងគម្ពីរអភិធម្មតសង្ឃៈថាម៉េចបាវេតាបាំងបនិញ្ជេវੰអីទៀតបាវេតាបាំងបនិញ្ជេវੰបាយតោអអីគេបាវេតាបាំងបនិញ្ជេវੰ ភាវនាទវយមុត្តមੰបតិបន្តិរសាសាដੰបត្តយន្ទេនសាសនេចង់កនទៀត ចង់យល់ នៅខាងចុងអុយយោជាអ្នករបស់លោកនោះណាបាវេតបាំងបនិជេវៈមិនបាវេតបាំងបណៈហើយនឹងអីជេវាំងភាវនាទវយមុត្តមੰកាត់បានថាម៉េចភាវនាទវយ៉ាងហើយនឹងឧត្តមੰអញ្ចឹងមានន័យថាភាវនាដល់ប្រសើរពីរប្រជុំនៃប្រជុំពីរនៃភាវនាឧត្តមੰនឹងដល់ប្រសើរណាណាហើយម៉េចបតិបន្តិរសាសាដੰបត្តយន្ទេនសាសនេបត្តយន្ទេនគឺកុលបុត្រដែលជាអ្នកប្រាថ្នាណាបតិបន្តិរសាសាដੰនៅរសជាតិនៅសេចក្តីត្រេកអរនៅក្នុងការបដិបត្តិនឹងឯងសាសនេក្នុងសាសនាಭಾវេតបាំងក៏បីក៏បីចម្រើនអញ្ចឹងទាំងសមថកម្មដ្ឋានទាំងវិបស្សនាកម្មដ្ឋានហ្នឹងអញ្ចឹងណា ជាសា នាមគាថាអវេតបាំងបនិជេវੰភាវនាទវយមុត្តមੰបតិបន្តិរសាសាដੰបតយន្ទេនសាសនេហ្នឹងហើយអញ្ចឹងយើងចូលទៅសិក្សាតាមនឹងទៅ ណាកណាក៏អឺសៀវភៅកាយកតាសតិកម្មដ្ឋាននឹងចប់ទៅតែដោយសារតែយើងធ្វើការងារកណ្ដាលច្រើនពេកយើងចាប់អត់បានតែឥឡូវយកមករស់រើសារថ្មីទៀតណា។